ទស្សនជាតិនៅក្នុងថ្ងៃនឹងមានអារម្មណ៍មួយរឿងនឹកថាថ្ងៃមង្គលការយើងអត់មានប៉ាម៉ាក់គាត់នៅអញ្ចឹងមានអារម្មណ៍តូចចិត្តចឹងតិចអត់នឹកតាបងខ្ញុំយប់ឡើងខ្ញុំរៀង break down តិចយប់ថ្ងៃចូលហោងហ្នឹងហើយខ្ញុំយំខ្ញុំមានអារម្មណ៍ថាខ្ញុំឯកោហើយខ្ញុំមានអារម្មណ៍ថាខ្ញុំសត់ខ្លួនឯងដូចសម័យថាគាត់ថ្ងៃគាត់ការទាំងមូលមហោងការគាត់ខ្លួនមួយអ្នកផ្សេងទៀតសត្វបានមកអត់បានមកដែរបងស្រីអត់ទេអត់បានមកតែយើងបញ្ញាពេកហើយបងស្រីគាត់ក៏បានទៅនំដែរគាត់ទាន់អាចមកវិញបានអញ្ចឹងណាហើយអញ្ចឹងថ្ងៃសុតមុនចូលហ្នឹងតែទៅគឺម្នាក់ឯងគាត់ម្នាក់ឯងមកអ្នកផ្សេងទៀតសត្វបងប្អូនខាងខ្ញុំទៀតទៅសំបីតក្រុមការងារបងប្អូននេះក៏មានអ្នកគេបានមកដែរហើយគាត់តឯងបានពូមីងតែគាត់មកធ្វើមេបាឲ្យខ្ញុំគាត់ជាពូមីងជីតូតមួយអើជីដូនមួយជីដូនមួយមួយជីតូតមួយបងភ្លេចហ្នឹងពូមីងជីតូតមួយហ្នឹងហើយជីតូតមួយគាត់នៅភ្នំពេញនេះបាទបាទអញ្ចឹងខ្ញុំអញ្ជើញគាត់សុំជាកិត្តិយសមកធ្វើជាមេបារបស់ខ្ញុំជំនួសឲ្យប៉ាម៉ាក់បាទបាទគាត់គាត់ពីរនាក់ហ្នឹងគឺក្រៅពីហ្នឹងមានតែគេទៅមានតែពីរនាក់គាត់តែម្នាក់ឯងពូមីងហើយនឹងហើយនឹងខ្ញុំចុះពេលយប់ហ្នឹងលេសមីដឹងអត់ឬក៏លួចយកម្នាក់ឯងពេលហ្នឹងគាត់ឡើងទៅបន្ទប់មុនហើយខ្ញុំឡើងទៅដល់ឃើញគាត់អង្គុយយំហើយឆ្ងល់ខ្ញុំក៏សួរថាបងកើតអីអញ្ចឹងទៅពោះធម្មតាខ្ញុំតែឃើញគាត់បាត់មាត់បាត់កពោះពីក្រោមទៅពីក្រោមផ្ទះទៅហ្នឹងគឺចាប់ដើមគាត់រៀងបាត់មាត់បាត់កមុខស្មើស្មើយើងនិយាយហោអញ្ចឹងប្រមាទប្រមាទមួយយើងហើយអញ្ចឹងខ្ញុំចាប់ឆាប់ចាប់បានថាពេលណាគាត់ផ្លែកអីអញ្ចឹងហើយអញ្ចឹងខ្ញុំក៏តាមសួរគាត់ទៅមិនគាត់ប្រាប់គាត់មានអារម្មណ៍ថាគាត់ប្រាប់ថាគាត់អាយកាយចឹងទៅព្រោះនិយាយទៅបើទូគាត់អត់ប្រាប់ខ្ញុំក៏ខ្ញុំមានរអណិតគាត់ដែរបងខ្ញុំសម័យថាចុះបើខ្ញុំការខ្លួនឯងវិញហើយមកម្នាក់ឯងចឹងមករោងការសបងប្អូនគេចឹងទៅខ្ញុំថាអូយអណិតណាស់ចឹងថ្ងៃហ្នឹងខ្ញុំគួយនិយាយមួយគាត់ខ្ញុំប្រាប់គាត់ថាកុំមានអារម្មណ៍អាយកាអីព្រោះពីថ្ងៃហ្នឹងទៅឲ្យបងមានអូនបងមានគ្រួសារអូនព្រោះប៉ាម៉ាក់បងប៉ាម៉ាក់ប្អូនស្រីខ្ញុំគឺស្រឡាញ់គាត់មែនតើព្រោះប៉ាម៉ាក់ខ្ញុំគាត់មានកូនប្រុសឯងខ្ញុំបងប្អូនពីរនាក់ស្រីទាំងពីរខ្ញុំគាត់ប៉ាម៉ាក់ខ្ញុំគឺគាត់ស្រឡាញ់កូនប្រុសណាស់ពេលបានគាត់នេះទៅមួយគឺគាត់ស្រឡាញ់ខ្លាំងហ្មងដុំពេជ្រគេខ្ញុំគាត់ស្រឡាញ់ជាងខ្ញុំទៅគាត់ថ្ងៃម៉ាក់គាត់ថាខ្ញុំមិនមែនកូនគាត់ទេនេះកូនគាត់ខ្ញុំកូនសាអឺដល់ពេលអញ្ចឹងទៅសុជាតិចាប់ដើមមានភាពកក់ក្ដៅតាមតែចាអត់ទេយល់អារម្មណ៍ថាសុជាតិអាចឆ្លងកាត់ដំណាក់កាលនេះបានទាំងគេទាំងយើងបងប្អូនសម័យមើលថ្ងៃមង្គលការទាំងមូលខ្លួនមួយគាត់អត់មានណាទាំងអស់សំណោះខ្លួនណានេះទៅថ្ងៃនោះខ្ញុំនឹកប៉ាម៉ាក់ខ្ញុំខ្លាំងហ្នឹងហើយហើយក៏ចាំដែរថា28ប៉ាប្រខំឲ្យការឲ្យទីផុតប៉ាអត់បាននៅចូលរួមមង្គលការហ្នឹងអញ្ចឹងណាពិតជាចង់ឃើញវត្តមានពួកគាត់នៅថ្ងៃនោះតែគាត់មើលតែឲ្យគាត់មើលមកហើយចាបាទហើយបងយ៉ាយ៉ាជូនពរមានសុភមង្គលអរគុណបាទជាតិបើសិនបើមកកាត់ចំណងដៃនៅពេញម្ដងទៀតពិធីបើហៅទីកសិរីហ្វាន់នឹងចងដៃវតនៈហ្មងអូច្បាស់ហើយចាបាទមានអីចុះបើសិនអត់បានកាត់ចំណងដៃចាំកក់កូនឲ្យវិញយ៉ាក៏បានបាទបាទដោយសារតែពេលកម្មវិធីមង្គលការបងប្អូនដែលរើសស្រាប់វិវតនៈគឺមានរង្វាន់ទៀតណាបាទកម្មវិធីអភិភិអញ្ចឹងបងប្អូនដែលមានកម្មវិធីមង្គលការផ្សេងផ្សេងកម្មវិធីជួបជុំសប្បាយរីករាយមកភ្លេចជាមួយនឹងស្រាប់វិវតនៈហើយក៏មានស្រាប់វិវតនៈគឺជាហិតទឹកសទឹកខ្មៅក៏មានត្រាហ្គនហើយនៅក្រុមហ៊ុនវឌ្ឍនៈប្រុងវរីគឺមានភេសជ្ជៈច្រើនមែនទែនសម្រាប់បងប្អូនសម្រាប់កម្មវិធីផ្សេងផ្សេងមិនថាតែប្រភេទស្រាបៀរក៏ដូចជា soft drink ក៏មាន energy drink បាទក៏មាន V active អញ្ចឹងបងប្អូនអាចជ្រើសនៅប្រភេទផលិតផលរបស់ក្រុមហ៊ុនវឌ្ឍនៈប្រុងវរីដាក់នៅក្នុងកម្មវិធីរបស់បងប្អូនគឺនឹងធ្វើឲ្យកម្មវិធីកាន់តែរីករាយសប្បាយ
ហើយធម្មតាភ្ញៀវទៅពេលទៅចូលទៅឃើញវតនៈហើយឃើញអីគឺចង់ដៃយ៉ាងតាមនឹងដែរនិយាយវិញថា sponsor sponsor មែនទេ sponsor មែនឲ្យថាជប់រៀងវិញមែនដោះការម្ដងទៀតមកយកទៅកក់ខ្លួនក៏បានដែរចឹងអូខេតែតែចេះពេលការចង់ដៃវតនៈដល់ពេលពេលខេកការវិញទៅជិតទៅជើងហ្វ្រីវិញហើយយកមួយណាយកជើងអីយ៉ាជើងហ្វ្រីក៏បានអីក៏បានព្រោះពេលខេកជិតមានដំណឹងល្អណាស់ជិតតែជើងហ្វ្រីអត់ចង់ដៃទេណាចង់ដែរមកគ្រាពងអមៃពងអត់លុយពងងាត់ដល់